សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីលំអិតតម្លៃឈុតអលង្ការក្នុងថ្ងៃមង្គលការអុកសុគន្ធកញ្ញាតាំងពីសូត្រមុនដល់វគ្គកាត់នំសរុបមិនក្រោម300,000 ដុល្លារឡើយពិធីមង្គលការរបស់កម្ពុជាតារាចម្រៀងអុកសុគន្ធកញ្ញានិងប្អូនប្រុសថាកែផលិតកម្មនិងស្ថានីយ៍ទូរទស្សន៍ហងមាសអាចនិយាយបានថាជាពិធីមង្គលការមួយដែលទទួលបានការចាប់អារម្មណ៍ខ្លាំងបំផុតសម្រាប់អ្នកលេងបណ្ដាញសង្គម Facebook ជាពិសេសគឺអ្នកសារព័ត៌មានដោយសារតែអុកសុគន្ធកញ្ញាជាតារាចម្រៀងដ៏ល្បីឈ្មោះលំដាប់កំពូលហើយស្វាមីរបស់នាងទៀតសោតគឺជាប្អូនប្រុសថាកែទូរទស្សន៍និងផលិតកម្មដ៏ធំជាងគេមួយនៅកម្ពុជាផងដែរនៅក្នុងពិធីមង្គលការដ៏អធិកអធមមួយនេះបានរៀបចំឡើងនៅសណ្ឋាគារសុខាអូតែលដែលមានទាំងវត្តមានថ្នាក់ដឹកនាំកំពូលនៃរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាមន្ត្រីអ្នកមុខអ្នកការនៅក្នុងជួររដ្ឋាភិបាលដូចគ្នាលើសពីនេះដែរក៏មានវត្តមានសិល្បករសិល្បករនីមកពីគ្រប់ទិសទីមកជួបជុំគ្នាយ៉ាងសប្បាយរីករាយនៅក្នុងរាត្រីយប់មិញនេះអ្វីដែលគេកំពុងតែចាប់អារម្មណ៍មួយទៀតនោះគឺឈុតអលង្ការដ៏ស្រស់ស្អាតរបស់កូនក្រមុំផ្ទាល់តែម្ដងដោយសុទ្ធសឹងតែជាគ្រឿងអលង្ការដ៏មានតម្លៃដែលសរុបចាដែលសរុបមិនក្រោម300,000 ដុល្លារសហរដ្ឋអាមេរិកឡើយដោយឈុតខ្លះមិនបានបញ្ជាក់តម្លៃឲ្យបានដឹងច្បាស់ឡើយចាឈុតអលង្ការក្នុងថ្ងៃមង្គលការអុកសុគន្ធកញ្ញាតាំងពីសូត្រមន្តរហូតដល់វគ្គកាត់នំចាសរុបគឺមិនក្រោម300,000 ដុល្លារឡើយចាចាសសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តចាសមុននឹងជម្រាបលាសូមមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា